ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើគីមឈីវិធីនៃការធ្វើគីមឈីរបស់ខ្ញុំនៅពេលនេះគឺជារូបមន្តคล้ายឬក៏កាត់មិនមែនជារូបមន្តដើមនៃជំនឿជាតិកូរ៉េទេខ្ញុំធ្វើបែបនេះដើម្បីឆាប់បានញ៉ាំគីមឈីភ្លាមៗមិនរងចាំពី3យប់ដើម្បីឲ្យគីមឈីជូរទេ ចាសសូមមកក្រុមសំមានដូចជាស្ពៃបកគោការ៉ុតឆៃថាវខ្ទឹមបារាំងស្លឹកខ្ទឹមម្ទេសខ្ញីផ្លែប៉ោមនិងទឹកត្រីទឹកខ្មេះស្ករសជាដំបូងនេះខ្ញុំចាប់ដើមរៀបចំប្រឡាក់ស្ពៃបកគោជាមួយនឹងអំបិលនេះគឺជាអំបិល1កូនចានចង្កឹះ ស្ពៃបកគោដែលខ្ញុំយកមកធ្វើគីមឈីនៅពេលនេះគឺ1កុំនេះខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាស្ពៃបកគោមុននឹងយកមកប្រឡាក់នឹងពេលនេះគឺនេះខ្ញុំបានលាងជម្រះនឹងទឹកស្អាត២ទឹករួចមកហើយរួចស្រង់ពីលើទឹកឲ្យវាស្រស់ដាក់ក្នុងកញ្ច្រែងបានទៅយកមកប្រឡាក់នឹងអំបិលការប្រឡាក់ស្ពៃបកគោជាមួយនឹងអំបិលគឺនេះខ្ញុំតម្រៀបស្ពៃបកគោមួយស្រទាប់មួយស្រទាប់បានរោយអំបិល ម្ដងមួយស្រទាប់រហូតដល់តែអំបិលនៅពេលដែលប្រឡាក់រួចហើយយើងត្រូវផ្អាប់ស្ពៃបកគោនោះទុករយៈពេលប្រហែលជា 2 ម៉ោងនេះគឺជាស្ពៃបកគោដែលខ្ញុំបានផ្អាប់ទុករយៈពេល 2 ម៉ោងរួចមកហើយឃើញថាវាស្វិតហើយត្រោមជាមួយនឹងទឹកអំបិលដូច្នេះខ្ញុំនឹងលាងសម្អាតស្ពៃបកគោនោះចំនួនប្រហែលជា 3 ទឹកយើងត្រូវលាងស្ពៃបកគោជាមួយនឹងទឹកស្អាតដោយច្របាច់ហើយពួតឲ្យស្រស់រៀងរាល់មួយទឹកម្ដងធ្វើបែបនេះដើម្បីឲ្យស្ពៃបកគោអស់ជាតិហាងនិងអស់ជាតិអំបិលខ្លះអំបិលដែលយើងផ្អាប់ទុកនោះប្រហែលជា 2 ម៉ោងដូច្នេះវាមិនអាចអស់ជាតិអំបិលទាំងស្រុងទេ នេះគឺជាស្ពៃបកគោដែលខ្ញុំបានលាងជម្រះនឹងទឹកស្អាតហើយពួតវាស្រស់អស់ទឹករួចហើយខ្ញុំនឹងទុកវាមួយអន្លើសិនបន្ទាប់មកទៀតខ្ញុំនឹងធ្វើទឹកត្រីដើម្បីយកទៅប្រឡាក់ជាមួយនឹងស្ពៃបកគោនេះគឺជាគ្រឿងផ្សំដែលនឹងយកមកធ្វើទឹកត្រីដើម្បីប្រឡាក់ស្ពៃបកគោជាដំបូងខ្ញុំចាប់ដើមឈូសការ៉ុតហើយនឹងឆៃថាវជាសរសៃៗសិន ក្រដនឹងឆៃថាវឈូសរួចហើយទុកវាមួយឡែកសិនជំហានបន្ទាប់នាងខ្ញុំចាប់ដើមចិតផ្លែប៉ោមដើម្បីកាត់វាជាដុំៗក្រឡុកជាមួយនឹងគ្រឿងផ្សំផ្សេងៗទៀតមានដូចជាម្ទេសខ្ញីខ្ទឹមបារាំងហើយនឹងទឹកត្រីស្ករទឹកខ្មេះខ្ញុំប្រើគ្រឿងផ្សំជាទឹកខ្មេះនៅពេលនេះគឺដើម្បីឲ្យគីមឈីយើងជូរឆាប់បានញ៉ាំពីព្រោះទឹកខ្មេះវាមានរសជាតិជូរហើយយើងប្រឡាក់ គីមឈីភ្លាមៗទុកតែមួយម៉ោងគឺវាជួយជាតិគ្នាយើងអាចញ៉ាំបានភ្លាមៗហើយដែលរូបមន្តនៃការធ្វើគីមឈីរសជាតិដើមរបស់ជនជាតិកូរ៉េគឺគាត់ធ្វើដាក់បបរការធ្វើដាក់បបរហ្នឹងគឺយើងត្រូវផ្អាប់ទុករយៈពេលប្រហែលជា 2 ឬក៏ 3 យប់ទើបបបរហ្នឹងឡើងជូរនិងធ្វើឲ្យគីមឈីមានរសជាតិជូរអញ្ចឹងយើងត្រូវចំណាយពេល 2 ឬ 3 យប់ ការដែលខ្ញុំប្រើទឹកខ្មេះគឺយើងញ៉ាំបានភ្លាមៗមិនរងចាំយូរទេគ្រឿងផ្សំជាម្ទេសដែលខ្ញុំប្រើនៅពេលនេះជាប្រភេទម្ទេសស្រស់មិនបានប្រើម្សៅម្ទេសដូចគីមឈីរសជាតិដើមទេ
ការប្រើម្ទេសស្រស់យកមកធ្វើជាគ្រឿងផ្សំនៅពេលដែលយើងយកមកប្រឡាក់ជាមួយនឹងគីមឈីពណ៌វាអត់ស្រស់ស្អាតដូចយើងប្រើម្សៅម្ទេសទេពណ៌រៀងស្លេកចំណែកឯម្សៅម្ទេសគឺពណ៌ក្រហមស្រស់ស្អាត សូមកុំភ្លេចជួយចុចឡាយsubscribe ទឹកខ្មេះនិងស្ករសចូលទៅក្នុងគ្រឿងម្ទេសខ្ទឹមដែលបានកាត់រួចហើយបន្ទាប់មកយកទៅក្រឡុកពេលដែលក្រឡុកគ្រឿងទឹកត្រីរួចហើយខ្ញុំយកមកប្រឡាក់ច្របល់ជាមួយនឹងឆៃថាវការ៉ុតនិងស្លឹកខ្ទឹមដែលយើងបានឈូសពីខាងដើមមុននឹងបន្តិចច្របល់ឲ្យគ្រឿងទាំងអស់នឹងចូលគ្នាមួយសន្ទុះសិនទើបបានយើងប្រឡាក់ជាមួយនឹងស្ពៃបូកគោ យើងត្រូវច្របល់ប្រឡាក់ស្ពៃបកគោនិងគ្រឿងផ្សំទាំងអស់ចូលគ្នាមួយសន្ទុះរួចហើយគ្របទុកខ្ញុំគ្របទុកប្រហែលជា1ម៉ោងឬក៏ 2 ម៉ោងនៅខាងក្រៅសីតុណ្ហភាពធម្មតាមិនមែនទុកនៅក្នុងទូទឹកកកទេធ្វើបែបនេះដើម្បីឲ្យគ្រឿងទាំងអស់នឹងវាចូលជាតិគ្នាខ្ញុំចង់បញ្ជាក់ជូនថាគ្រឿងរសជាតិដែលខ្ញុំប្រើអំបាញ់មិញនឹងមានទឹកត្រីទឹកខ្មេះហើយនិងស្ករស ខ្ញុំអត់បានប្រើប៊ីចេងទេបងប្អូនអាចលៃផ្សំគ្រឿងរសជាតិនឹងទៅតាមចំណង់ចំណូលចិត្តខ្លួនឯងម្យ៉ាងទៀតក៏មិនបន្ថែមអំបិលជាមួយនឹងទឹកត្រីដែលបានក្រឡុកដែរពីព្រោះអំបិលនឹងយើងបានប្រឡាក់ជាមួយនឹងស្ពៃបូកគោវាមានជាតិប្រៃនៅក្នុងស្ពៃបូកគោរួចហើយគីមឈីរបស់នេះខ្ញុំនៅពេលនេះខ្ញុំទុកនៅខាងក្រៅទូទឹកកករយៈពេល 1 ម៉ោងរួចហើយបន្ទាប់មកខ្ញុំរៀបចំលើកដាក់ចូលក្នុងប្រអប់និងកែវដើម្បីលើកដាក់ចូលក្នុងទូទឹកកកយើងអាចទុកនៅក្នុងទូទឹកកកនោះរយៈពេល 3 ខែមិនងាយខូចទៅណាទេសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូមួយនេះ